សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ2ជាបន្តតែថាសំណាក់របស់ពួកភិក្ខុនៃដែលញាណទៅបួននោះជាក្រុមរបស់ភិក្ខុទេវតនកាលវេលារំកិលទៅមុខច្រើនឡើងគាត់របស់ភិក្ខុនៃក៏ធំទៅធំទៅដោយលំដាប់រហូតប្រកាសច្បាស់ដល់ក្រសែភ្នែករបស់ជនដទៃចំពោះពួកភិក្ខុនៃដែលនៅក្នុងសំណាក់ជាមួយគ្នាការឃើញពួករបស់ភិក្ខុនៃធំខុសប្រក្រតីមានអាការៈដូចស្ត្រីមានគភ៌ទើបចូលទៅសួរនាងថានេះនាងមានគភ៌ឬនាងកើតរោគអ្វីភិក្ខុនៃក៏ប្រាប់ទៅតាមសេចក្តីពិតដែលមានខុសតាមនោះថាបបិទ្ធមកម្ចាស់ដល់ចម្រើនទាំងឡាយនាងខ្ញុំមានគភ៌តែនាងខ្ញុំមិនដឹងខ្លួនឡើយថានាងខ្ញុំមានគភ៌ពីកាលណាបារាត់ថ្ងៃដែលបុកមកសិលរបស់នាងខ្ញុំមិនធ្លាប់ប្រព្រឹត្តពពាលសំបីតែបន្តិចឡើយម៉ែម្ចាស់ពួកភិក្ខុនៃការជ្រាបច្បាស់ថាភិក្ខុនៃមានគភ៌ទើបនាំគ្នាតាំងសេចក្តីរង្គៀសហើយនាំនាងទៅរកទេវតនលើកប្រាប់ដល់ទេវតនថាភិក្ខុនៃនេះមានគភ៌ជាការខុសនឹងព្រះវិន័យតែថានាងជាអ្នកបួសដោយសទ្ធាពួកនាងខ្ញុំមិនជ្រាបដល់វេលានៃគភ៌របស់នាងនេះថាតាំងឡើងមកពីកាលណាគឺនឹងមានគភ៌មកពីមុនបួសឬក៏ក្រោយពីបួសឡើយពួកនាងខ្ញុំធ្វើម្តេចទៅទើបសពគួរលោកម្ចាស់ភិក្ខុទេវទត្តស្ដាប់ពាក្យប្រាប់នោះហើយមិនពិចារណាហេតុផលដើមចុងទាំងអស់ខ្លាចការអាប់យួរការខូចគេឈ្មោះដែលនឹងកើតឡើងដល់ពួកភិក្ខុនៃជាបរិវាររបស់លោកជាប្រការសំខាន់ការបើដូច្នោះលោកគិតទំលីរឿងរ៉ាវដែលកើតឡើងភ្លាមទើបកាត់ក្តីអធិករនេះថាពួកនាងចូលឲ្យភិក្ខុនៃនេះសឹកចេញទៅជាការស្រាច់នឹងអស់បញ្ហាចំណែកភិក្ខុនៃស្ដាប់ពាក្យកាត់ក្តីអធិកររបស់ភិក្ខុទេវទត្តហើយឈឺចិត្តជាទីបំផុតព្រោះការកាត់ក្តីរបស់ទេវទត្តមិនបានពិចារណារករឹសគល់ណានាឡើយទើបនាងពោលជំទាស់ការកាត់ក្តីអធិកររបស់ទេវទត្តនឹងពួកភិក្ខុនៃទាំងនោះថាបងពិតម៉ែម្ចាស់ទាំងឡាយសូមម៉ែម្ចាស់គ្រប់គ្នាកុំឲ្យខ្ញុំទឹកឡើយកុំឲ្យនាងខ្ញុំដល់ការវិនិច្ឆ័យឡើយនាងខ្ញុំដែលចូលមកបួសនេះមិនមែនមកបួសដើម្បីព្រះភិក្ខុទេវទត្តឡើយនាងខ្ញុំបួសដើម្បីព្រះសម្មាសម្ពុទ្ធជាម្ចាស់បើដូច្នោះសូមម៉ែម្ចាស់ទាំងឡាយជួយនាំនាងខ្ញុំទៅគាល់ព្រះមានប្រតិភផងចុះតើបើព្រះអង្គទ្រង់កាត់ក្តីរឿងនេះសភាតាទាំងខ្ញុំនឹងបដិបត្តិតាមសភាពនោះម៉ែម្ចាស់ពួកភិក្ខុនៃទាំងលោកសម្រេចចិត្តធ្វើតាមពាក្យសំណូមពររបស់ភិក្ខុនៃនេះដើម្បីដោះស្រាយថាតើនាងភិក្ខុនៃមានគភ៌ពីកាលណាមកជាអ្នកបរិសុទ្ធដូចទេដើម្បីការពារពាក្យទេសនារបស់ជនដទៃជាអ្នកនៅមិនទាន់ចូលក្នុងរឿងនេះឲ្យចូលដល់ហេតុផលទើបបញ្ជាឲ្យយាងព្រះបាទបសេនតិកោសលលោកមហាសេដ្ឋីអនាថបណ្ឌិតចលនាថបណ្ឌិតសេដ្ឋីមហាឧបាសសិកាវិសាខានិងប្រកូលធំធំជាច្រើនទៀតសូមមកប្រជុំគ្នាក្នុងវត្តចេតពលមហាវិហារដើម្បីចូលរួមពិចារណានិងស្ដាប់ការវិនិច្ឆ័យអធិករក្រៅពីព្រះមានប្រតិភជាម្ចាស់ត្រាស់បញ្ជាឲ្យអញ្ជើញក្រុមហ៊ុនទាំងជាឧបាសកនិងឧបាសិកាមកហើយទើបត្រាស់បញ្ជាឲ្យព្រះឧបលិទ្ធេទៅចូលរួមប្រជុំតែថាមនាលឧបលិអ្នកចូលទៅចូលជម្រះរឿងរបស់នាងភិក្ខុនៃនេះឲ្យយុត្តិធម៌និងស្អាតបរិសុទ្ធក្នុងកណ្ដាលបរិស័ទទាំង4នោះចុះព្រះឧបលិទ្ធេការបានទទួលព្រះពុទ្ធានុមតិប្រគល់ឲ្យធ្វើនីតិនេះទើបចូលទៅរួមប្រជុំជាមួយ
និងឲ្យអញ្ជើញមហាឧបាសិកាវិសាខាមកចំពោះព្រះភ័ក្ត្ររបស់ព្រះបាទបសេនតិកោសលដើម្បីជួយធ្វើការពិចារណាអតិកោរបស់នាងភិក្ខុនៃនោះមហាឧបាសិកាវិសាខាប្រាប់ឲ្យមនុស្សយកវាំងននមកបិទព័ទ្ធជុំវិញដើម្បីការពារសេចក្តីខ្មាសអៀនស្រែកហើយទើបហៅភិក្ខុនៃចូលមកខាងក្នុងវាំងនននោះបន្ទាប់ពីនោះបានចាប់ផ្ដើមពិនិត្យមើលដៃជើងខ្ចាត់នឹងទីបំផុតនៃពោះរបស់នាងភិក្ខុនៃហើយរកខែរករដូវហេតុការនេះទើបដឹងបានថានាងភិក្ខុនៃនេះមានគំមកតាំងអំពីនៅជាក្រពះឬមុននឹងចូលមកបួសទើបប្រាប់រឿងនេះដល់ព្រះអុបលិទ្ធេឲ្យបានជ្រាបហេតុផលគ្រានោះព្រះអុបលិទ្ធេបានប្រកាសសេចក្តីបរិសុទ្ធរបស់នាងភិក្ខុនៃក្នុងចំណោមបរិស័ទទាំង4គឺភិក្ខុភិក្ខុនៃឧបាសកនិងឧបាសិកាឲ្យជ្រាបទាំងអស់គ្នាការរឿងកាត់ក្តីនេះជ្រាបដល់ព្រះមានព្រះភិក្ខុព្រះមានព្រះភិក្ខុទ្រង់ប្រទានសាធុការថាការវិនិច្ឆ័យអធិករនេះត្រឹមត្រូវល្អណាស់ក្នុងសម័យក្រោយមកនាងភិក្ខុនៃមានគភ៌ចាស់ឡើងដោយលំដាប់រហូតគ្រប់គម្រប់ប្រសូតនាងបានប្រសូតកូនប្រុសម្នាក់មានសម្បុរកាយពលផងដូចនេះបង្ហាញដោយលក្ខណៈរបស់អ្នកមានបញ្ញាលោភាព្រោះថាទេរុនេះធ្លាប់ធ្វើកុសលកម្មតាំងពីក្តីប្រាថ្នាទុកទៀតបាបមូលរបស់ព្រះពុទ្ធបតមុតរៈជាម្ចាស់ក្នុងអតីតកាលឯណោះអានាងភិក្ខុនីក៏ធ្វើការចិញ្ចឹមបីបាច់បុត្រនោះក្នុងទីកំណើតរបស់ខ្លួនដោយសេចក្តីស្រឡាញ់យ៉ាងក្រៃលែងកន្លងមកថ្ងៃមួយព្រះបាទបសេនតិកោសលស្ដេចយាងទៅក្នុងទីចិត្តសំណាក់របស់នាងភិក្ខុនីនោះបានទ្រង់ស្ដាប់សំឡេងក្មេងយំទើបត្រាស់សួរអាមាត្យដែលមកតាមព្រះអង្គថានោះសម្ដែងក្មេងយំនៅទីណាអាមាត្យប្រាប់បង្គំទូលឆ្លើយថាសូមតេជះសម្ដែងនេះជាសម្ដែងរបស់កូននាងភិក្ខុនីគឺថាឥឡូវនេះភិក្ខុនីដែលមានគាត់តាំងពីនៅជាក្រពះនាងបានប្រសូតកូនប្រុសហើយព្រះអង្គព្រះបាទបសេនតិកោសលទ្រង់ជ្រាបរឿងនោះហើយដោយទ្រង់ព្រះករុណាចំពោះនាងភិក្ខុនីដែលនឹងត្រូវមានកង្វល់ជាប់របត់មិនអាចនឹងប្រព្រឹត្តបដិបត្តិធម៌ឲ្យបរិបូរណ៍ទៅបាននឹងទ្រង់អនិច្ចចំពោះទីរុះដែលកើតមកថ្មីផងទើបទ្រង់សូមអនុញ្ញាតពីភិក្ខុនីដែលនាងចាំបាច់អនុញ្ញាតដោយមិនពេញចិត្តឡើយព្រោះអំណាចនៃសេចក្តីស្រឡាញ់បុត្រតែមិនដឹងថានឹងបដិសេធឬម្ដេចក៏ត្រូវធ្វើតាមព្រះរាជបំណងហើយព្រះអង្គទ្រង់នាំទីរុះនោះទៅកាន់ព្រះរាជវាំងរបស់ព្រះអង្គបានប្រទាននៅកុមារនោះដល់មេដោះទាំងឡាយទាំងប្រាប់បញ្ជាឲ្យទទួលបំរុងចិញ្ចឹមបីបាច់ដោយព្រះកុមារទាំងឡាយព្រមទាំងបរិជ្ជទាននាមថាកស្សបៈហើយក្រោយមកប្រកាសឈ្មោះថាកុមារកស្សបៈព្រោះជាអ្នកដែលព្រះរាជាទ្រង់ឲ្យចម្រើនដោយគ្រឿងបរិខាររបស់ព្រះកុមារកុមារកស្សបៈពេលលេងជាមួយពួកកុមារក្នុងទីធ្លាលេងបានវាយដំកុមារទាំងឡាយក្នុងទីធ្លាកីឡាពួកកុមារទាំងនោះនាំគ្នានិយាយចំអកចំអន់ថាពួកយើងត្រូវមនុស្សដែលមិនមានឪពុកម្ដាយវាយដំហើយពាក្យថាមនុស្សមិនមានឪពុកម្ដាយនេះជាពាក្យដែលធ្វើឲ្យកុមារកសិបៈទូចិតនិងសង្ស័យក្នុងពាក្យរបស់ក្មេងទាំងនោះរហូតរក្សាទុកមិនបានទើបចូលទៅគាល់ព្រះបាទបសេនតិកោសលក្រាបទូលសួរថាបបិទ្ធព្រះបិតាពួកក្មេងចូលចិត្តជេរទូលបង្គំថាជាក្មេងមិនមានឪពុកម្ដាយសូមព្រះបិតាទ្រង់ប្រកាសណាប្រាប់អ្នកដែលជាមេដាដល់ទូលបង្គំផងចុះព្រះអង្គព្រះបាទបសេនតិកោសលទ្រង់ពេលរីកតម្រេះនឹងបិទបាំងការពិតនេះទុកសិនហើយទ្រង់បង្ហាញមេដោះទាំងឡាយដល់កុមារកសបៈថាស្ត្រីទាំងនេះឯងជាមេដារបស់កូនកុមារកសបៈក្រាបទូលសាក់ទូលឡើងថាមេដារបស់ទូលបង្គំពងមិនមានច្រើនទេទូលបង្គំយល់ថាមេដារបស់ទូលបង្គំនឹងត្រូវមានតែម្នាក់ប៉ុណ្ណោះ
សូមព្រះបិតាត្រាស់ប្រាប់នៅអ្នកដែលជាមេត្តាពិតដល់ទូលបង្គំចុះព្រះបិតាព្រះរាជាទ្រង់រំពឹងក្នុងព្រះហឫទ័យថាយើងមិនអាចបញ្ឆោតកុមារនេះបានទេព្រោះថាកុមារនេះនឹងនៅតែគាល់ទូលសួរយើងជានិច្ចទើបត្រាស់តាមត្រង់ថាមនាលកុមារមេត្តារបស់បុត្រតាមពិតនោះជាព្រះភិក្ខុនៃព្រះបិតាបាននាំបុត្រមកពីសំណាក់របស់ភិក្ខុនៃនោះតាំងពីបុត្រនៅចិត្តរកម្លេះកុមារកាសបៈស្ដាប់ព្រះរាជតម្រាស់ប្រាប់ឲ្យដឹងអំពីមេត្តានិងជីវិតរស់នៅតាមពិតហើយសេចក្តីសង្វេគឺសេចក្តីតក់ស្លុតបានកើតឡើងភ្លាមធ្វើឲ្យពិចារណាឃើញថាជីវិតនេះមានតែសេចក្តីខ្វល់មិនមានទីបំផុតមិនអាចកំណត់ដឹងបានថាការប្រព្រឹត្តទៅនៃជីវិតនេះជាយ៉ាងណាគ្រប់គ្នាត្រូវបន្តជីវិតឲ្យទៅតាមកម្មពៀដែលធ្វើទុកមកនៅកម្មថ្មីដែលខ្លួនជាអ្នកសាងឡើងបន្តទៀតសេចក្តីសោកសៅចិត្តនេះជាដើមហេតុដាក់ទឿនឲ្យលោកគិតឃើញថាការបព្វជិះជាការកាត់បន្ថយសេចក្តីខ្វល់ខ្វាយចេញបានទើបប្រាប់ទូលព្រះរាជាថាបបិទ្ធព្រះបិតាសូមព្រះបិតាទ្រង់ប្រកាសរណាអនុញ្ញាតដល់ទូលបង្គំដើម្បីចេញបព្វជិះចុះព្រះបាទបសេនតិកោសលទ្រង់ស្ដាប់ពាក្យប្រាប់ទូលសូមវាចេញបព្វជិះពីកុមារកសបៈហើយទ្រង់មានបិតិបមជ្ជៈហើយត្រាស់ថាល្អហើយបុត្រការគិតរបស់បុត្រប្រសើរណាស់ហើយទ្រង់នាំកុមារកសបៈទៅឲ្យបព្វជិះជាសាមណេរនៅក្នុងសំណាក់របស់ព្រះមេត្តាព្រះទីតាមមានអាយុគ្រប់20ឆ្នាំបរិបូរតាមព្រះវិន័យហើយទើបឧបសម្បទាជាព្រះភិក្ខុក្នុងព្រះពុទ្ធសាសនាការឧបសម្បទាបុគ្គលមានអាយុគ្រប់20ឆ្នាំបរិបូរដោយឲ្យរាប់តាំងពីនៅក្នុងគល់មេត្តាមករួមជាមួយតាមដែលមានរឿងរបស់កុមារកសបៈថេរប្រកាសនៅក្នុងអត្ថកថាទុតិយសមន្តបាសាទិកាដែលអធិប្បាយពីជុលសេចក្តីនៃសិក្ខាបទទី5ក្នុងសបាលកវៈមានសេចក្តីថាអ្នកមានអាយុ20ឆ្នាំបរិបូរណ៍រាប់តាំងពីចាប់បដិសន្ធិនៅក្នុងគររបស់មេដារួមនឹងអាយុដែលចម្រើនមកក្នុងសម័យនោះកុមារកសបថេរជាអ្នកមានអាយុ20ឆ្នាំបរិបូរណ៍ដែលរាប់យកអាយុតាំងពីនៅក្នុងគរផងដែរទើបបានឧបសម្បទាបុស្សជាភិក្ខុគ្រានោះកុមារកសបថេរមានសេចក្តីត្រេះរិះថាព្រះមេត្តាព្រះធិទ្រង់បញ្ញាព្រះវិន័យថាបុគ្គលមានអាយុមិនគ្រប់20ឆ្នាំភិក្ខុមិនត្រូវឲ្យឧបសម្បទាចំណែកយើងដែលមានអាយុគ្រប់20ឆ្នាំបរិបូរណ៍នោះក៏រាប់ទាំងនៅក្នុងគរផងដែរទើបឧបសម្បទាតើយើងជាឧបសម្បានជាភិក្ខុឬជាអនុសម្បានជាសាមណេរនោះភិក្ខុទាំងឡាយបាននាំរឿងនោះទៅក្រាបទូលដល់ព្រះមេត្តាព្រះធិទើបព្រះមេត្តាព្រះធិត្រាស់ថាមនាលភិក្ខុទាំងឡាយចិត្តជាបឋមដួងណាកើតហើយក្នុងគរមេត្តាវិញ្ញាណដួងដំបូងប្រកាសហើយក្នុងគរមេត្តាអាស្រ័យចិត្តដួងដំបូងវិញ្ញាណដួងដំបូងនោះឯងជាការកើតឡើងនៃសត្វនោះមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យឧបសម្បត្តិកុលបុត្រដែលមានអាយុគ្រប់20ឆ្នាំបរិបូរណ៍ដោយរាប់តាំងពីនៅក្នុងគរក្រោយពីឧបសម្បត្តិហើយលោកឧស្សាហ៍ព្យាយាមរៀនសូត្រព្រះកម្មដ្ឋានក្នុងសំណាក់របស់ព្រះពុទ្ធអង្គហើយចូលទៅកាន់ព្រៃព្យាយាមបំពេញសមណធម៌ដ៏វិសេសតែក៏មិនបានផលទើបវិលត្រឡប់មករៀនកម្មដ្ឋានឲ្យវិសេសឡើងទៅទៀតហើយចូលទៅបដិបត្តិកម្មដ្ឋាននៅក្នុងព្រៃអន្ធវន្តនៅតែមិនបានផលតាមដែលខ្លួនត្រូវការទោះបីដូច្នោះលោកក៏មិនបានលះសេចក្តីជាជាមចេញលោកកាន់យកគតិថាសេចក្តីជាជាមប៉ុណ្ណោះដែលនឹងនាំទៅដល់ការសម្រេចជោគជ័យបានការមានឈ្មោះថាព្រៃអន្ធវន្តនេះមានពាក្យអធិប្បាយនៅពលរឿងទុកក្នុងអត្ថកថាបព្វញ្ញចតុតនី
ដែលអធិប្បាយសេចក្តីបាលីវាមិកសូត្រគម្ពីរមជ្ឈិមនិកាយមូលបណ្ណសកថាព្រៃអន្តវ័នព្រៃថាព្រៃងងឹតឬព្រៃមនុស្សខ្វាក់ភ្នែកដែលមានឈ្មោះយ៉ាងនេះព្រោះពួកចៅ500នាក់ធ្វើការផ្លន់ទ្រពនិងសម្លាប់យសោធរឧបាសកដែលបានសម្រេចអនាគាមិផលគាត់បានរៀបគៀបច្ច័យមកកសាងព្រះចេតិយបញ្ចុះព្រះសារីរិកធានរបស់ព្រះពុទ្ធកសបៈពួកចៅក្រែងថាបើលែងជាសោធរឧបាសកទៅនឹងបានទទួលទោសយ៉ាងធ្ងន់ប្រាថ្នានឹងបិទបាំងកំហុសក្នុងរឿងនេះទើបនាំគ្នាសម្រាប់យសោធរឧបាសកនោះឲ្យស្លាប់ហើយក្រោយពីនាំគ្នាវាយសោធរឧបាសករហូតស្លាប់ហើយភ្នែករបស់ពួកចៅទាំង500នោះខ្វាក់ឃ្លៀមមួយរំពេចហើយបានទទួលទុក្ខវេទនាយ៉ាងច្រើនដែលហេតុនេះព្រេងនេះទើបប្រកាសឈ្មោះថាអន្តវ័នហើយព្រេងនេះក្នុងសម័យព្រះពុទ្ធកសបៈតាំងនៅក្បែរស្រុកចាស់មួយមកដល់សម័យពុទ្ធកាលនេះបានតាំងនៅក្រៅវត្តជាតិពុនមហាវិហារដូច្នេះទើបព្រះកុមារកសបៈទេចូលទៅប្រារព្ធសេចក្តីទីជាមបានស្រួលហេតុផលដែលបានសម្រេចគុណស្វិសេសរបស់លោកមានរឿងចារឹកទុកក្នុងព្រះបាលីវាមិកសូត្រក្នុងគម្ពីរមជ្ឈិមនិកាយមូលបណ្ណសកៈនៅក្នុងអត្ថកថាមនោរដ្ឋពរណីថាក្នុងរាត្រីថ្ងៃមួយគណៈដែលព្រះកុមារកសបៈកំពុងប្រារព្ធសេចក្តីជាជាមនៅក្នុងព្រៃអន្តវ័ននោះមហាព្រហ្មដែលធ្លាប់បួសជាភិក្ខុបានបំពេញសមណធម៌រួមគ្នានឹងព្រះកុមារកសបៈតាំងពីសម័យកាលរបស់ព្រះពុទ្ធកសបៈជាម្ចាស់លោកបានសម្រេចអនាគាមីបានទៅកើតនៅក្នុងព្រហ្មលោកជាន់សុធាវាសបានមើលឃើញព្រះកុមារកសបៈកំពុងបំពេញសេចក្តីជាជាមតែនៅមិនទាន់បានសម្រេចមគ្គផលណាឡើយថែមទាំងកំពុងលំបាកចិត្តទើបគិតថាយើងនឹងចុះទៅសួរសុខទុក្ខសម្លេចចាស់របស់យើងនឹងនាំបញ្ហាជាធម្មបណ្ណាការទៅប្រគេនផងដែរលោកគិតហើយក្នុងពេលមជ្ឈមជាមហាព្រហ្មបានចុះមកអំពីព្រហ្មលោកមកធ្វើព្រៃអន្តវ័នឲ្យភ្លឺដូចជាវេលាថ្ងៃហើយចូលទៅរកព្រះកុមារកសបៈទេឈរនៅក្នុងទីដ៏សំគូមួយបន្ទាប់មកទើបចាប់ផ្ដើមសួរប្រាថ្នា15ចំណុចព្រមទាំងសួរដដែលដល់ព្រះកុមារកសបៈទេថាហើយភិក្ខុលោកចង់ចាំនឹងរងបញ្ហាទាំង15យ៉ាងនេះទៅក្រាបទូលសួរព្រះនាងព្រះភិក្ខុជាម្ចាស់ការព្រះអង្គទ្រង់ដោះស្រាយយ៉ាងណាសូមលោកចូលចង់ចាំទុកយ៉ាងនោះផលមានតម្លៃមហាសាលដែលលោកប្រាថ្នានឹងប្រកបដល់លោកក្នុងវេលាដែលព្រះនាងព្រះភិក្ខុទ្រង់ឆ្លើយបញ្ហាចប់ហើយភិក្ខុខ្ញុំនៅមិនទាន់បានឃើញភិក្ខុណាមួយដែលមាននៅក្នុងមនុស្សលោកទេវលោកមារលោកព្រហ្មលោកទាំងដែលជាសមណៈឬព្រាហ្មណ៍ដែលមានបញ្ញាដោះស្រាយបញ្ហាទាំងនេះបានកាលពីព្រះមានព្រះភិក្ខុជាម្ចាស់ព្រះអរហន្តសាវកឬអ្នកដែលបានស្ដាប់អំពីខ្ញុំប៉ុណ្ណោះសទ្ធិវិព្រមកាលបញ្ជាក់ប្រាប់ដូច្នេះហើយទើបបាក់ទៅក្នុងទីនោះហើយត្រឡប់ទៅតាមព្រហ្មលោកជាវិមានស្ថានរបស់ខ្លួនលោកព្រឹកឡើងព្រះកុមារកសបៈទេប្រញាប់ទៅគាល់ព្រះមានព្រះភិក្ខុតាមពាក្យរបស់ព្រហ្មលោកការទៅដល់ស្វែងបង្គំហើយអង្គុយចុះក្នុងទីដ៏សំគមមួយហើយចាប់ផ្ដើមប្រាប់ទូលសួររឿងរបស់មហាព្រហ្មដែលចុះមកសួរបញ្ហាតាំងពីដើមរហូតដល់ចប់លោកដាប់តមកបាននាំបញ្ហា15យ៉ាងមកក្រាបទូលសួរព្រះមានព្រះធិជាម្ចាស់ថាបបិទ្ធព្រះអង្គដោយចម្រើនមហាព្រហ្មនោះចងប្រាថ្នាទុកថា1មានដំបូក1 2ហុចតែងពេលជប់3ឆែកក្នុងពេលថ្ងៃ4ព្រាម5សុមេត6សត្រា7ជី
8សន្ទះទ្វារកង9សាក់ហេង10ផ្លូវបែកជា2 11សំពត់តម្រងកបង12អណ្ដើក13កំបិតនិងជ្រុញ14ដុំសាច់15លៀកទាំង15នេះមានសេចក្តីយ៉ាងណាព្រះមានប្រភាកទ្រង់ដោះបញ្ហា15ខនោថាមនាលពិខុពាក្យថាដំបូកនោះសំដៅដល់រាងកាយនេះព្រោះថាដំបូកកើតអំពីកណ្ដាលជញ្ជូនយកដីមកផ្សំជាមួយនឹងជ័រស្អិតស្អិតគឺទឹកមាត់របស់វាក៏ជាដំបូកឡើងចំណែករាងកាយនេះកើតឡើងព្រោះមានឪពុកម្ដាយជាដែនកើតដំបូកមានរន្ធដល់ជុំវិញមានកណ្ដាលនិងសត្វផ្សេងៗអាស្រ័យនៅយ៉ាងណារាងកាយក៏មានរន្ធចិញ្ចូលគឺមានទី9មានរន្ធរដៅរោមដល់ជុំវិញជាទីអាស្រ័យនៅរបស់ពួកដង្កូវនិងមេរោគផ្សេងៗដំបូកតែងត្រូវបែកធ្លាយទៅក្នុងទីបំផុតរាងកាយនេះក៏នឹងបែកចាក់ចាយទៅជាធម្មតាដូចគ្នាពាក្យថាកុយផ្សែងពីយំបានដល់វិតកៈគឺការត្រិះរិះពិចារណាការគិតជញ្ជឹងដល់ការងារក្នុងពេលយប់មនុស្សទាំងឡាយរមែងនឹកគិតពិចារណាដល់ការងារតែខ្លួនបានធ្វើមកក្នុងពេលថ្ងៃថាល្អឬអាក្រក់យ៉ាងណាហើយនឹកគិតពិចារណាតទៅទៀតថាស្អែកនេះយើងនឹងធ្វើអ្វីនឹងស្វែងរកអ្វីដែលយើងត្រូវការនោះបានក្នុងទីណាការត្រិះរិះពិចារណាទៅវិញទៅមកក្នុងចិត្តយ៉ាងនេះក៏មានអាការៈដូចផ្សែងភ្លើងដែលឆេះងុំហុយតែផ្សែងពីថាឆេះក្នុងពេលថ្ងៃសម្រាប់ដល់ការប្រកបការងារដែលនឹកគិតទុកក្នុងពេលយប់នោះហើយធ្វើការងារក្នុងពេលថ្ងៃត្រូវខ្វល់ខ្វាយប្រញាប់ធ្វើឲ្យទាន់ពេលវេលាធ្វើឲ្យសំគាល់ដល់ឋានៈនិងមុខនេតិរាងកាយមិនបាននៅត្រជាក់ជាសុខដោយពេលជប់ទេទើបលោកព្រាបដូចជាភ្លើងឆេះសន្ធោសន្ធើមានអណ្ដាតដូចឆ្នោតពាក្យថាព្រាមសម្ដៅដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយពាក្យថាព្រាមប្រែថាអ្នកបន្សាត់បងឬលះបងលើកបានចំណែកព្រាមដែលសម្ដៅដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះព្រះអង្គទ្រង់បំពេញបារមីរហូតអាចបន្សាត់បាននិងលៀងបាបធម៌ទាំង7យ៉ាងបានគឺរាគៈចំណងពេញចិត្តទោសៈកាប្រទុសរាយមោហៈកាវង្វេងមានអ្នកការប្រកាន់ខ្លួនសកាយតិធិការប្រកាន់ខុសក្នុងរាងកាយវិជាកិច្ឆាសេចក្តីសង្ស័យសិលពតបារមេសៈការប្រកាន់វត្តបដិបត្តិខុសដោយធ្វើតាមតគ្នាទៅយ៉ាងឆោតល្ងងយល់ថានឹងបរិសុទ្ធរួចផុតបានត្រឹមតែដល់ចិត្តពាក្យថាសុមេតបានដល់ពិខុដែលជាសិក្ខាដែលនៅមានការសិក្សាគឺលោកជាអ្នកមានបញ្ញានៅសិក្សាក្នុងត្រៃសិក្ខារហូតឡើងដល់សិក្ខាបុគ្គល7ចំពោះពាក្យថាសាស្ត្រាបានដល់បញ្ញាដែលជាគ្រឿងជីកសេចក្តីល្ងងចេញសេចក្តីល្ងងកត់នៅជ្រើសត្រំណាក៏ជីកតាមទៅត្រំលោករហូតកាត់ឫសគល់របស់សេចក្តីល្ងងគឺអវិជ្ជាចេញបានពាក្យថាជីកសម្បើដល់សេចក្តីជីកជាមបានដល់សេចក្តីជាយាមក្នុងការចម្រើនសតិប្បដ្ឋាន4គឺការពិចារណាកាយវេទនាចិត្តធម៌ជាអារម្មណ៍ឲ្យឃើញថាមិនមែនរបស់ខ្លួនដើម្បីឲ្យបានសម្រេចមគ្គផលក្នុង7ថ្ងៃជាយ៉ាងទៀតរាប់តាំងពីថ្ងៃចាប់ផ្ដើមបដិបត្តិពាក្យថាសន្ទះទ្វារកង់បានដល់អវិជ្ជាអវិជ្ជាកាមិនដឹងជាគ្រឿងបាំងសច្ចធម៌ដោយសន្ទះទ្វារកង់សម្រាប់ដាក់ខ្ទាស់ទ្វារផ្ទះឬទ្វារក្រុងការដាក់សន្ទះទ្វារហើយរមែងហាមនុស្សខាងក្នុងមិនឲ្យចេញការពៀមនុស្សខាងក្រៅមិនឲ្យចូលយ៉ាងណាបុគ្គលការដាក់សន្ទះទ្វារគឺអវិជ្ជាហើយរមែងរារាំងមិនឲ្យចេញចាក់វត្តរារាំងមិនឲ្យកើតវិជ្ជាក៏ដូចឆ្នាំដែរពាក្យថាសតហិញបានដល់សេចក្តីក្រោតព្រោះហេតុថាសេចក្តីក្រោតមានលក្ខណៈប៉ោងឡើង
គឺធ្វើឲ្យចិត្តប៉ោឡើងដូចហ៊ីងនោះឯងពាក្យថាផ្លឹកបែកជា២បានដល់វិជ្ជាកិច្ឆាគឺសេចក្តីសង្ស័យសេចក្តីសង្ស័យប្រៀបដូចផ្លូវបែកជា២ដែលបុគ្គលមិនដឹងថាផ្លូវណាជាផ្លូវត្រូវឬខុសបុគ្គលកាលនឹងធ្វើកិច្ចណាមួយបើកើតមានចិត្តសង្ស័យហើយរមែងខូចការធ្វើការងារមិនបានផលពេញបរិបូរណ៍ពាក្យថាសម្ពុតតម្រងកបងបានដល់នេះវរណៈ5ប្រការមានការមឆន្ទៈនិងជាបាជាដើមកុសលធម៌រមែងសាំងលើមិនបានក្នុងបុគ្គលអ្នកមាននិវរណៈធម៌គ្រប់សង្កត់ដូចជាសម្ពុតតម្រងកបងនឹងចាក់ទឹកចុះប៉ុណ្ណាប៉ុណ្ណាក៏មិនដក់នៅសេចក្តីនេះជាត្រឹមឧបមាបណ្ឌិតក៏បីជ្រាបពាក្យថាអណ្ដើកជាឈ្មោះនៃឧបាទានខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលដូចជាអណ្ដើកមានអង្គ5គឺមានជើង4និងក្បាល1ការដែលព្រះមានប្រធានត្រាស់ព្រៀងប្រដៅឲ្យលះចោលគឺឲ្យលះឆន្ទរិកៈសេចក្តីស្រឡាញ់ពេញចិត្តក្នុងឧបាទានខណ្ឌនោះចេញពាក្យថាកំបិតនឹងជ្រុញបានដល់កាមគុណ5គឺរូបសម្លេងក្លិនរូបផលតពៈដែលជាទីស្រឡាញ់ពេញចិត្តមនុស្សទាំងឡាយដាក់ចំណិតសាច់ឬជ្រុញហើយពលះឬចិញ្ច្រាមដោយកំបិតព្រាយ៉ាងណាគិលេសទាំងឡាយរមែងសម្រាប់ពួកសត្វហើយដាក់លើជ្រុញគឺកាមគុណ5ឬវត្ថុកាមហើយពលះចិញ្ច្រាមកាត់កាត់ធ្វើឲ្យវិញ្ញាណដោយប្រការផ្សេងផ្សេងព្រោះហេតុដូច្នោះទើបព្រះបរមគ្រូជាម្ចាស់ទ្រង់ព្រៀងប្រដៅឲ្យលះដំរីក្នុងកាមគុណ5នោះចេញពាក្យថាចំណិតសាច់បានដល់និន្ទរិកៈគឺសេចក្តីស្រឡាញ់ភ្លើនភ្លើនពួកសត្វទាំងឡាយដែលមានអវិជ្ជាក្នុងសន្តានរមែងមានសេចក្តីប្រាថ្នាសេចក្តីភ្លើនភ្លើនដោយមនុស្សទាំងឡាយត្រូវការចំណិតសាច់ដូច្នោះលុះទទួលទុក្ខលំបាកដែលបណ្ដាលមកពីសេចក្តីត្រេកអរភ្លើនភ្លើនក៏មិនឃើញថាជាទោសជាភ័យគឺមិនដឹងថាការភ្លើនភ្លើននោះជាហេតុឲ្យកើតទុក្ខទាំងឡាយទេបែរទៅជាបន្ទោសលើអ្វីផ្សេងផ្សេងទៅវិញពាក្យថានេះសំដៅយកភិក្ខុអ្នកអស់អសវៈកិលេសហើយបានដល់ព្រះខេណាស្រប់ឬព្រះអរហន្តគឺជាអ្នកអស់កិលេសហើយដោយមិនធ្វើបាបសំបីតិចតួចទាំងក្នុងទីកំបាំងនិងទីចំពោះមុខទើបឈ្មោះថានេះព្រះថាជាអ្នកប្រសើរជាអ្នកមិនធ្វើអំពើបាបដោយការវិចារចិត្តព្រះកុមារកសបត្ថេតាមចិត្តស្ដាប់ព្រះមានប្រភាកត្រង់ដោះស្រាយបញ្ហា15ខរបស់មហាព្រហ្មចប់ត្រាច់ហើយក៏បានសម្រេចព្រះអរហត្តផលព្រមទាំងបរិសម្ពទាជាអរហន្តសាវកដែលមានការជំនាញផ្នែកសម្ដែងធម៌ដល់បរិស័ទ4បានយ៉ាងវិចិត្រពិសដារមានធម៌ឧបមាព្រមដាក់ហេតុផលទាំងឡាយធ្វើឲ្យស្ដាប់យល់ងាយដូចជារឿងបាយាសិរីជាសូត្រជាការបុឆាតនិងវិសាជនីជាមួយស្ដាយបាយាសិដែលទ្រង់គ្រប់គ្រងសិទ្ធិនគរមុនជាមនុស្សមច្ឆតិធិលោកបានស្ដាប់ចម្លើយអវិជ្ជារបស់ព្រះកុមារកសបៈក៏ត្រឡប់ចិត្តមកជាសមតិធិមានការយល់ឃើញត្រូវនឹងជាឆ្លាតក្នុងព្រះពុទ្ធសាសនាចាត់ទុកថាលោកជាអ្នកឆ្លាតក្នុងការព្រៀងប្រដៅបរិស័ទគុណសម្បត្តិផ្សេងផ្សេងទាំងនេះព្រមដល់អំពើល្អដែលព្រះកុមារកសបៈទេបានធ្វើទុកក្នុងអតីតជាតិហើយតាមសេចក្តីប្រាថ្នាជួយឲ្យលោកបានទទួលសេចក្តីកោតសរសើរអំពីព្រះមេត្តាភិក្ខាជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងសម្ដែងធម៌ដ៏វិចិត្រតាមដែលមានចារឹកនៅក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតឯតតកៈបាលីស្រាប់តកតងរឿងប្រត់ប្រាអំពីញោមស្រីរបស់លោកនិងការដែលលោកជួយសង្គ្រោះញោមស្រីឲ្យកើតការគិតត្រូវមានសេចក្តីពោលទុកក្នុងអត្តកថាធម្មបទនៃអត្តវៈ
រឿងមេត្តារបស់កុមារប្រកាសសពតិថាសេចក្តីព្រាត់ប្រាស់អំពីគ្នារវាងកុមារកាសបៈនិងព្រះភិក្ខុនៃជាញោមស្រីរាប់ថាជាជីវិតចុងក្រោយដ៏សែនលំបាកធ្លាក់លើព្រះភិក្ខុនៃជាញោមស្រីចាប់ដើមតាំងពីថ្ងៃដែលកូនប្រុសត្រូវចេញអំពីតាមទ្រូងទៅហើយទឹកភ្នែករបស់នាងហូរមិនចេះចប់រហូតអស់ពេលវេលា12ឆ្នាំផ្ទៃមុខរបស់នាងជោគដោយទឹកភ្នែកជានិច្ចព្រោះសេចក្តីស្រឡាញ់បុតបំផុតស្រឡាញ់រហូតមិនបរិភោគមិនដេកមិនប្រព្រឹត្តបដិបត្តិធម៌សោះឡើយនាងមានចិត្តជារបស់ខ្លួនពិតតែចិត្តមិនបាននៅជាមួយខ្លួនរបស់នាងទេបងអានទៅរកកូនតែម្យ៉ាងប៉ុណ្ណោះកូនទៅនៅទីណាចិត្តរបស់ឪពុកម្ដាយក៏ទៅនៅទីនោះដែរថ្ងៃមួយពេលព្រឹកនាងចេញទៅបិណ្ឌបាតដើម្បីរកភិក្ខាហាចៃដន្យបានជួបព្រះកុមារកសបត្ថេក្នុងចន្លោះភ្លើងមួយលោកនាងមើលឃើញព្រះធរៈហើយចាំបានច្បាស់ថាជាកូនប្រុសទើបស្រែកហៅឡើងថាកូនកូនហើយប្រញាប់រត់ចូលទៅរកប្រាថ្នានឹងចាប់ជាជីវររបស់ព្រះធរៈនៅមិនទាន់បានចាប់ជាជីវរនាងចំពោះជើងដួលចុះជាមុនគណៈនោះដំរបស់ភិក្ខុនៃជាញោមស្រីបានហួរទៅដោះចេញមកដោយអំណាចនៃសេចក្តីស្រឡាញ់តែកើតមានឡើងរហូតច្រើនប្រែពេកក្នុងហឫទ័យហើយនាងបានប្រញាប់ទុកខ្លួនងើបឡើងជីវររបស់នាងជោគដោយទឹកដោះរហូតមើលឃើញច្បាស់នាងតម្រង់ចូលទៅចាប់ជាជីវររបស់ព្រះធរៈយ៉ាងណែនដោយសេចក្តីស្រីអរជាទីបំផុតព្រះកុមារកសបៈពិចារណាហេតុផលដែលបានកាត់ឡើងដល់យមស្រីក្នុងអនាគតថាបើយមស្រីបានស្ដាប់ពាក្យពេចន៍ដ៏ពិរោះអំពីយើងយមស្រីរបស់យើងនឹងវិនិច្ឆ័យគុណធម៌ដែលគួរបានយើងគួររកពាក្យដែលអាក្រក់មកនិយាយកាត់បន្ថយសេចក្តីស្រឡាញ់របស់យមស្រីដើម្បីប្រយោជន៍ដល់ធំដល់យមស្រីលោកពិចារណាហើយទើបនិយាយជាមួយយមស្រីថានាងដើរធ្វើអ្វីគ្រាន់តែសេចក្តីស្រឡាញ់ក៏មិនអាចកាត់បានក្នុងរយៈពេលដ៏យូរបែបនេះភិក្ខុនៃជាញោមស្រីស្ដាប់ពាក្យរបស់ព្រះធរៈហើយនឹកផ្លាច់ក្នុងចិត្តថាអូហេតុអ្វីនោះកូនប្រុសរបស់យើងនិយាយពាក្យគ្រោតគ្រាតដល់ម្ល៉េះតែហាក់ដូចមិនទាន់ជឿក្រែងនោះស្ដាប់ច្រឡំទើបសួរឡើងថាបុតនិយាយអ្វីព្រះធរៈពោលពាក្យដដែលពោលពាក្យដដែលដូចមុនភិក្ខុនៃស្ដាប់ពាក្យនិយាយរបស់ព្រះធរៈហើយនឹកសោកស្ដាយថារយៈពេល12ឆ្នាំយើងត្រូវជុំមានមុខជោគដោយទឹកភ្នែកព្រោះសេចក្តីស្រឡាញ់កូនប្រុសម្នាក់នេះតែកូនរបស់យើងត្រឡប់ជាមានចិត្តរឹងស្អឹងមិនបានស្រឡាញ់យើងត្រឹមតែបន្តិចឡើយនឹងមានប្រយោជន៍អ្វីដែលយើងមកអង្វែងស្រឡាញ់នឹកគិតដល់កូនរបស់យើងតែម្យ៉ាងទើបសម្រាប់ចិត្តកាត់ផ្តាច់សេចក្តីស្រឡាញ់ក្នុងព្រះធរៈនោះហើយតាំងចិត្តប្រព្រឹត្តបរិបត្តិសមណធម៌មិនយូរប៉ុន្មាននាងក៏បានសម្រេចមគ្គផលដ៏ពិសេសបំផុតក្នុងព្រះពុទ្ធសាសនាជាព្រះអរហន្តីក្នុងថ្ងៃនោះឯងហេតុផលរបស់ព្រះកុមារកសបត្ថេបំណងជួយញោមស្រីរបស់លោកលោកក៏បានសម្រេចទិសដៅចុងក្រោយសមតាមចេតនាគ្រប់ប្រការជាការដែលលោកធ្វើនីតិរបស់មុតដ៏ល្អគឺតបគុណដល់ញោមស្រីដែលមានសេចក្តីស្រឡាញ់ចំពោះលោកក្រៃលែងឲ្យរួចផុតចាកវដ្តដាក់ទុកបានទោះបីលោកប្រាវវិចារតែមិនគួរស្ដាប់ជាមួយនឹងញោមស្រីក៏ពិតតែដោយសេចក្តីអនុគ្រោះនៅប្រយោជន៍ដ៏មហាសាលទើបត្រូវនិយាយដូច្នោះការតបស្នងសងគុណញោមស្រីរបស់ព្រះកុមារកសបត្ថេនេះជាការតបគុណដ៏ពុំគួរបំផុតដែលធ្វើជាគំរូដ៏ល្អដល់កុលបុត្រកុលធីតាក៏បីរលឹកជានិច្ចថាមិនមាននរណាក្នុងលោកមានគុណដល់យើងស្មើនឹងមេត្តាបិតារបស់យើងឡើយតែព្រះកុមារកសបត្ថេប្រាថ្នានឹងប្រកាសគុណបរតនត្រៃទើបបានពោលពាក្យថាដែលមានសម្ដែងនៅក្នុងបាលីកុមារកសបគិថាគម្ពីរខុទ្ទកនិកាយធរគិថាថា
អហោពុទ្ធាអហោធម្មាអហោសទ្ធុសម្បទាយដ្ឋអេតាតិសੰធម្មង្តវិកោសច្ឆិកាហេតិជាដើមព្រះថាអោប្រពន្ធអោប្រធរអោសម្បទារបស់ព្រះសក្តានៃយើងទាំងឡាយដែលសាវកនឹងធ្វើឲ្យចេះច្បាស់នូវធម៌ប្រកបដូចនោះសក្តាយៈគឺបញ្ចុបតិនខន្ធអត្មាអញបានហើយក្នុងកាត់ទាំងឡាយរាប់មិនបានរាងកាយនេះជាទីបំផុតរបស់បញ្ចុបតិនខន្ធទាំងនោះរាងកាយនេះជាខាងក្រោយរបស់បញ្ចុបតិនខន្ធទាំងនោះសង្សារប្រកបដោយជាតិនិងមរណៈឥឡូវនេះភពថ្មីមិនមានទេសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា